ចង់មានបានសាក់លបងរៀនតាមច្បាប់របស់សត្វទាំង3នេះអ្នកក្រមិនដែលដឹងទេចង់មានបានគឺជាមហិច្ឆតារបស់មនុស្សគ្រប់រូបដែលចង់ឲ្យជីវិតបានល្អប្រសើរមានលុយមានទ្រព្យស្ដុកស្ដម្ភឲ្យផ្គត់ផ្គង់នៅក្នុងគ្រួសារនិងរស់នៅមានជីវភាពល្អតែយ៉ាងណាក៏ដោយមនុស្សយើងចង់មានតែមិនដឹងថាគួរធ្វើបែបណាដើម្បីមានបានដូចចិត្តដែលចង់ដូច្នេះថ្ងៃនេះយើងសូមលើកយកច្បាប់របស់សត្វ3ប្រភេទដែលអ្នកមានជាច្រើនបានរៀនសូត្រនិងអនុវត្តតាមធ្វើឲ្យពួកគេមានបានធូរធារ1ច្បាប់សត្វកំប្រុកសត្វកំប្រុកជាសត្វតូចប៉ុន្តែរហ័សរហួនកំប្រុកជាសត្វដែលពូកែនៅក្នុងការរក្សាទុកអាហាររឿងរ៉ាវអំពីសមត្ថភាពរបស់សត្វកំប្រុកគឺមានបរិមាណនៅប្រទេសអូស្ត្រាលីកំពុងជួចជុលស្ថានីយ៍សញ្ញាគាត់បានបើកគម្របឲ្យក្របពណ៌ខៀវក្រមៅរមមិនអស់ធ្លាក់ពីលើមេឃតាមការប៉ាន់ស្មានចំនួនគ្រាប់ហាសេណាត់មានទម្ងន់យ៉ាងតិច50គីឡូក្រាមនោះជាលទ្ធផលនៃការរំពឹងទុកអាហារដោយកំប្រុកតូចមួយក្បាលទម្ងន់មិនដល់10ផោនសត្វកំប្រុកគឺជាសត្វឆ្លាតដែលតែងតែស្វែងរកអាហារទុកនៅរដូវស្លឹកឈើជ្រុះដើម្បីកុំឲ្យវាឃ្លានក្នុងរដូវរងារដូវផ្ការីករដូវក្តៅរដូវស្លឹកឈើជ្រុះរដូវរងារដូវទាំង4នៃផែនដីនឹងពេលដែលអាកាសធាតុប្រែប្រួលនេះជាការប៉ះនៅក្នុងធម្មជាតិនិងនៅក្នុងសង្គមរបស់មនុស្សផងដែរដំណើរនៃប្រព័ន្ធសេដ្ឋកិច្ចសង្គមគឺដូចជារដូវទាំង4ដែលមានកំពូលនិងរណ្ដៅនេះគឺជាទ្រឹស្ដីវដ្តអាជីវកម្មដ៏ល្បីល្បាញរដូវក្តៅតំណាងឲ្យភាពរុងរឿងនៅក្នុងការរកលុយរដូវរងារគឺអាប់អួរណាស់ដូច្នេះនៅរដូវស្លឹកឈើជ្រុះអ្នកត្រូវស្តុកទុកនៅក្នុងពេលវេលាសេដ្ឋកិច្ចដ៏លំបាកនៅនីការនៃការរឹតបន្តឹងការចំណាយត្រូវបានសង្កត់ធ្ងន់ថ្មីៗនេះតម្រូវការចំណាយកាន់តែសន្សំសំចៃការសន្សំប្រាក់បានខ្លាចជានានិកាមួយហើយតែងតែរកវិធីដ៏ល្អមួយដើម្បីធានាដល់ជីវិតរបស់មនុស្សពេលមានអាហារចូលនឹកចាំនៅពេលដែលបរិយាកាសទូទៅមិនល្អសំថែរក្សាកាបូបរបស់អ្នកទិញតិចនិងសន្សំកាន់តែច្រើនដូច្នេះហើយចូលរៀនពីសត្វកំប្រុកត្រូវតែស្តុកអាហារទុកពីរដូវស្លឹកឈើជ្រុះកុំចាំដល់រដូវរងាទើបចូលស្តុកពេលនោះអ្នកនឹងមិនអាចរកអ្វីមកស្តុកទុកបានឡើយ2ច្បាប់សត្វទន្សាយមនុស្សជាច្រើននៅពេលឃើញឱកាសភ្លឺចិញ្ចិនចិញ្ចាច្រើនតែដាក់ទ្រព្យសម្បត្តិទាំងអស់ទៅក្នុងនោះបើឆ្នះក៏ឆ្នះធំតែបើចាញ់ក៏ចាញ់ទាំងអស់គ្មានសល់ប៉ុន្តែវិធីនេះគ្រោះថ្នាក់ណាស់ពីមួយឃ្លាបានពោលថាកុំដាក់ពងទាំងអស់នៅក្នុងកន្ត្រកតែមួយរំលឹកយើងកុំឲ្យចូលទាំងអស់នៅពេលឃើញឱកាសល្អក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះវិស័យសេដ្ឋកិច្ចទាំងអស់មានការអាប់អួរនិងមិនមានផលចំណេញដូចពីមុនទេដូច្នេះហើយអ្នកត្រូវប្រយ័ត្នឲ្យបានច្រើនពេលវិនិយោគលុយនៅក្នុងកន្ត្រកតែមួយហានិភ័យនៃរង្វាន់នៃការលេងធំលេងសមមាត្រគ្នាទៅវិញទៅមកទៀតហើយកុំចេះតែបោះទុនទាំងអស់ទៅក្នុងឱកាសតែមួយជាពិសេសក្នុងវិស័យដែលអ្នកនៅតែខ្វះចំណេះដឹងអ្នកត្រូវយកចិត្តទុកដាក់បន្ថែមទៀតរឿងទន្សាយគឺជាមេរៀនដ៏មានតម្លៃទន្សាយដែលមានប្រាជ្ញាបានរៀបចំរុន3សម្រាប់ខ្លួនវាប្រសិនបើទន្សាយមានរុនតែមួយទោះបីជារុននោះមានសុវត្ថិភាព 95% ក៏ដោយក៏នៅតែមានឱកាសស្លាប់ 5% ដែរទោះយ៉ាងណាក៏ដោយប្រសិនបើមានរុនចំនួន3ដែលមានសុវត្ថិភាព 80% នោះឱកាសនៃការបំផ្លាញរុនទាំង3ក្នុងពេលតែមួយមានត្រឹមតែ 0.8% តែប៉ុណ្ណោះដូច្នេះកុំតើណាទាំងអស់ជាពិសេសពេលជួបបញ្ហាបែបនេះមនុស្សជាច្រើនទៀតគិតថាទស្សវត្សចុងក្រោយគឺជាពេលវេលាដ៏ល្អសម្រាប់សេដ្ឋកិច្ចហើយមនុស្សជាច្រើនបានរកលុយដោយសំណាងប៉ុន្តែសប្តាហ៍នេះមានហានិភ័យកាន់តែច្រើនដូច្នេះអ្នកត្រូវប្រុងប្រយ័ត្នបន្ថែមទៀតរៀបសបផ្សាយហានិភ័យរបស់អ្នករៀបចំខ្លួនអ្នកជាមួយនឹងរុនទន្សាយដែលមានសុវត្ថិភាពមួយចំនួនដើម្បីឲ្យអ្នកអាចឆ្ពោះទៅមុខជាលំដាប់3ច្បាប់សត្វចាបតើអ្នកបានកត់សម្គាល់ទេថាប្រភេទនៃការរកលុយនិងសេដ្ឋកិច្ចបានផ្លាស់ប្ដូរលឿននាពេលថ្មីៗនេះមនុស្សមួយចំនួននិយាយថាប្រព័ន្ធអេកូឡូស៊ីសេដ្ឋកិច្ចបច្ចុប្បន្នបានផ្លាស់ប្ដូរមានការងាររកលុយថ្មីៗជាច្រើនដូចជាការផ្សព្វផ្សាយការសម្អាតការនិយាយការស្ដាប់ខ្លះជាការងារក្តៅដែលរកលុយបានច្រើនការងារដែលមនុស្សមិនបានចាត់ទុកការងារពីមុនអាចជាទម្រង់ថ្មីនៃអាជីពឬក្រុមហ៊ុននាពេលអនាគតសត្វចាបតែងតែមានភាពរហ័សរហួនទោះបីជាវាមានមេតុយក៏ដោយចាបមានសេរីភាពនិងរឹងមាំតែងតែមាននៅក្នុងទីផ្សារអេកូឡូស៊ីដែលលាក់កំបាំងរឿងនោះមានម្ដាយម្នាក់នៅខេត្តសាដុងប្រទេសចិនដែលចូលចិត្តធ្វើតុក្កតាគួរឲ្យភ្ញាក់ផ្អើលបន្ទាប់ពីបង្ហោះវានៅលើអ៊ីនធឺណិតវាបានក្លាយជាការពេញនិយមយ៉ាងខ្លាំងមនុស្សរាប់មិនអស់ចង់ទិញតុក្កតាដែលនាងផលិតភាគច្រើននៃការបញ្ជាទិញរបស់នាងត្រូវបានដាក់មុនរយៈពេល3ខែនៅពេលអនាគតការងារបែបប្រពៃណីអាចនឹងរលាយបាត់ចំនួនដោយការងារថ្មីៗជាច្រើនដូចជាសត្វស្លាបដែលតែងតែសម្របខ្លួនយ៉ាងរហ័សទៅនឹងបរិស្ថាននិងមានផ្លូវផ្ទាល់ខ្លួនដូច្នេះផ្ដល់ឲ្យខ្លួនឯងនៅការស្វែងរកអេកូឡូស៊ីទោះបីជាវាតូចក៏ដោយវានៅតែអាចគ្រប់គ្រាន់នៅក្នុងការចិញ្ចឹមជីវិតដូច្នេះហើយនៅក្នុងសង្គមបច្ចុប្បន្នធាតតូចៗណាមួយដែលត្រូវបានរកឃើញខ្លាចជាឱកាសចំណងចំណូលចិត្តណាមួយអាចខ្លាចជាអាជីពប្រសិនបើអ្នករកឃើញខ្លួនឯងហើយខ្លាចជាខ្លួនអ្នកនោះអ្នកនឹងអាចមានមុខតំណែងផ្ទាល់ខ្លួននៅក្នុងសង្គមដែលមានប្រាក់ចំណេញល្អច្បាប់របស់សត្វកំប្រុកទន្សាយនិងចាបសង្កត់ធ្ងន់ថាយើងម្នាក់ៗនៅក្នុងជីវិតតែងតែត្រូវរឹតបន្តឹងខ្សែកាបូបធ្វើសកម្មភាពដោយប្រុងប្រយ័ត្ននិងធ្វើបច្ចុប្បន្នភាពខ្លួនឯងឲ្យបានល្អ